សួស្តីទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកនិយាយគ្នាអំពីកិច្ចការងាររដ្ឋបាលហើយប្រធានបទដែលយើងផ្ដោតសំខាន់គឺទៅលើការប្រើប្រាស់សេមីតើអ្នកដឹងអត់ថាតើនៅក្នុងកិច្ចការងាររដ្ឋបាលគេប្រើប្រាស់សេមីប្រមាណពណ៌ហើយសេមីនីមួយៗគឺតំណាងឲ្យអ្វីខ្លះណាសេមីនីមួយៗតំណាងឲ្យអ្វីខ្លះបើយើងនិយាយអំពីប្រវត្តិកិច្ចការងាររដ្ឋបាលនៅក្នុងប្រទេសកម្ពុជាជាក់ស្ដែងនៅក្នុងកិច្ចការងាររដ្ឋបាលគេមានរបៀបរបបប្រកេក្នុងការធ្វើការប៉ុន្តែបើយើងមកមើលការអនុវត្តទៅលើការប្រើប្រាស់សេមីជាទូទៅយើងឃើញថានៅក្នុងវិស័យរដ្ឋវិស័យសាធារណៈគឺមានការប្រើប្រាស់ច្រើនដែរប៉ុន្តែបើយើងមើលនៅក្នុងវិស័យឯកជនគឺមិនសូវមានការប្រើប្រាស់ទេអាចថានៅក្នុងវិស័យឯកជនអត់ប្រើប្រាស់ដោយសារមានមូលហេតុពីរទី1គេមិនសូវមានឯកសារអីច្រើនដើម្បីសុំហត្ថលេខាឬសុំការសម្រេចឬក៏ទី2គឺមានន័យថាអ្នកកិច្ចការងាររដ្ឋបាលហ្នឹងគឺមិនយល់អំពីការប្រើប្រាស់សេមីហើយបើយើងនិយាយថាតើនៅក្នុងសាច់រឿងទាំងពីរនេះតើមួយណាមានភាគរយច្រើនជាងខ្ញុំអាចនិយាយថាប្រហែលជាមកពីអ្នកកាន់កិច្ចការងាររដ្ឋបាលនៅក្នុងវិស័យឯកជនភាគច្រើនមិនបានចាប់អារម្មណ៍ទៅលើចំណុចនេះហើយក៏មិនបានសិក្សាឲ្យស៊ីជម្រៅអំពីវិធីសាស្ត្រឬក៏ការប្រើប្រាស់សេមីដែរបាទអញ្ចឹងបើទាំងអស់គ្នាចង់ដឹងថាតើសេមីដែលគេប្រើនៅក្នុងកិច្ចការងាររដ្ឋបាលមានប្រមាណពណ៌ហើយពណ៌នីមួយៗតំណាងអីតើអ្នកអាចតាមដានវីដេអូនេះពីដើមនេះរហូតដល់ចប់ហើយទន្ទឹមនឹងហ្នឹងបើទាំងអស់គ្នាជាអ្នកថ្មីទើបទៅចូលក្នុង channel នេះទាំងអស់គ្នាអាចចុច subscribe ហើយចុចសញ្ញាកណ្ដឹងពេលនោះទាំងអស់គ្នានឹងទទួលបានការអាប់ដេតពីច្បាប់ការងារនៅក្នុងប្រទេសកម្ពុជាកិច្ចការងាររដ្ឋបាលការគ្រប់គ្រងធនធានមនុស្សនិងវិធីសាស្ត្រស្វែងរកការងារធ្វើទន្ទឹមនឹងហ្នឹងបើទាំងអស់គ្នាចង់បានសៀវភៅកិច្ចការងាររដ្ឋបាលជា e-book ទាំងអស់គ្នាក៏អាចចុច description នៅខាងក្រោមទាំងអស់គ្នានឹងឃើញមានទម្រង់មួយទាំងអស់គ្នាអាចបំពេញបាននឹងហើយបន្ថែមពីនឹងទៅទៀតបើសិនតែគ្នាយើងកំពុងតែមើលតាម Facebook ទាំងអស់គ្នាអាចចុច follow ទៅលើ page របស់ខ្ញុំបានណាបាទត្រឡប់មកប្រធានបទយើងគឺពាក់ព័ន្ធទៅនឹងការប្រើប្រាស់ពណ៌របស់ក្របសេមីជាទូទៅគេប្រើប្រាស់ក្របពណ៌របស់សេមីហ្នឹងគឺដើម្បីដាក់ឯកសារជូនថ្នាក់ដឹកនាំជូនប្រធានដើម្បីឲ្យសុំជាយោបល់ឬក៏សុំហត្ថលេខាណាឬក៏សុំការអនុញ្ញាតពីប្រធានក្នុងការទៅលើសេចក្តីសម្រេចអីមួយទៅលើកិច្ចការងារអីមួយអញ្ចឹងបើយើងជាថ្នាក់ក្រោមយើងត្រូវកាន់សេមីយើងត្រូវដាក់ឯកសារនៅក្នុងសេមីហើយជាទូទៅអ្នករដ្ឋបាលក៏ត្រូវយល់ដែរណាចំណុចទូចទេជួនកាលយើងយកឯកសារទៅឲ្យមេយើងសញ្ញេយើងកាន់កតាស់ដែលត្រូវសញ្ញេនឹងទៅលាតតែម្ដងធ្វើបែបហ្នឹងមិនស័ក្តិសមហើយមើលទៅមិនថ្លៃថ្នូរនៅក្នុងស្ថាប័នទេណានៅក្នុងស្ថាប័ននេះជាទូទៅគឺគេកាន់ឯកសារដែលត្រូវចុះហត្ថលេខាឬត្រូវត្រួតពិនិត្យហ្នឹងដោយដាក់សេមីទៅជាមួយអញ្ចឹងនៅក្នុងសេមីដែលយើងត្រូវដាក់ទៅហ្នឹងវាមានលក្ខណៈ6យ៉ាងដូចខ្ញុំថាអញ្ចឹងបើនៅក្នុងកិច្ចការងាររដ្ឋមានឯកសារច្រើនដែលត្រូវចុះហត្ថលេខាប្រចាំថ្ងៃហើយបើយើងមើលទៅដូចគ្នាដែរបើសិននៅក្នុងវិស័យធនាគារក្នុងវិស័យឯកជនយើងឃើញថាមួយថ្ងៃក៏មានឯកសារច្រើនដែលត្រូវដាក់ឲ្យថ្នាក់ដឹកនាំឲ្យប្រធានចុះហត្ថលេខាដែរអញ្ចឹងជារឿងចាំបាច់មែនទែនដែលអ្នករដ្ឋបាលត្រូវបែងចែកឯកសារនោះឲ្យទៅជាថ្នាក់ឲ្យទៅជាប្រភេទនៃឯកសារនីមួយចាប់ចំណាត់ថ្នាក់ឯកសារនោះជាប្រភេទនីមួយហើយត្រូវប្រើប្រាស់ពណ៌សេមីផ្សេងគ្នាដើម្បីឲ្យថ្នាក់ដឹកនាំអាចសម្គាល់បានថាឯកសារនោះជាឯកសារអីតើគាត់គួរមើលឯកសារណាមុនបាទឧទាហរណ៍ថាបើផឹកឡើងគាត់ចូលមកដល់តើគាត់គួរមើលឯកសារមុនហើយតើគាត់គួរទៅធ្វើកិច្ចការងារអីផ្សេងឬក៏គាត់គួរមកត្រួតពិនិត្យសេមីហ្នឹងព្រោះថាមានសេមីមួយចំនួនអាចថាឯកសារនឹងសំខាន់ដែលគាត់ត្រូវចុះហត្ថលេខាភ្លាមណាអញ្ចឹងនៅក្នុងកិច្ចការងាររដ្ឋបាលក្នុងប្រទេសកម្ពុជាយើងមានសេមី6ប្រភេទដែលគេប្រើណាដែលគេប្រើសម្រាប់សម្គាល់ក្នុងកិច្ចការងាររដ្ឋបាលឬក៏ប្រភេទឬក៏លក្ខណៈរបស់កិច្ចការណាសេមីទី1គឺគេ
គេប្រើពណ៌ខៀវនេះគេប្រើសម្រាប់កិច្ចការងារណាដែលសាមញ្ញឬធម្មតាមានន័យថាអត់បញ្ញាប់អត់អីទេធម្មតាបាទអញ្ចឹងថ្នាក់ដឹកនាំគាត់អាចមកគាត់អាចធ្វើការងារអីសិនហើយទុកឯកសារហ្នឹងមួយរយៈសិនក៏មិនទាន់អីដែរណាជាកិច្ចការងារធម្មតាអញ្ចឹងសម្រាប់កិច្ចការងារធម្មតាឬសាមញ្ញទេគេប្រើសាមីដែលមានពណ៌ខៀវបាទទី2គឺបើសិនណាបើកិច្ចការងារនឹងបញ្ញាប់គឺគេប្រើសាមីពងក្រសាពណ៌ពងក្រសាឬក៏ពណ៌ផ្ទៃមេឃណាអាចប្រើបានពីពណ៌ពងក្រសាឬក៏ពណ៌ផ្ទៃមេឃអញ្ចឹងសម្រាប់កិច្ចការងារណាដែលបញ្ញាប់ហើយបើការងារនោះបញ្ញាប់ខ្លាំងមែនតើបញ្ញាប់ខ្លាំងជាទូទៅគេដាក់បៃតងពណ៌របស់សាមីនឹងគឺបៃតងអញ្ចឹងពេលថ្នាក់ដឹកនាំមកដល់កន្លែងធ្វើការជាទូទៅអ្វីដែលគាត់ត្រូវមើលមុនគេគឺមើលសាមីពណ៌បៃតងសាមីពណ៌បៃតងមានន័យថាជាការងារប្រញាប់ដែលគាត់ត្រូវតែមើលណាព្រោះការងារនឹងបញ្ញាប់ខ្លាំងណាស់ដែលគាត់ត្រូវមើលត្រូវពិនិត្យមើលបើអាចត្រូវចុះហត្ថលេខាគឺគាត់ត្រូវចុះហត្ថលេខាទី4គឺការងារប្រញាប់បំផុតបាទនៅក្នុងភាសាខ្មែរយើងក៏គេនៅក្នុងភាសាខ្មែរហើយនៅក្នុងការធ្វើចំណាត់ថ្នាក់កិច្ចការងាររដ្ឋបាលឃើញវាមានប្រញាប់ណាស់ប្រញាប់បំផុតគឺជាកម្រិតខ្ពស់ជាងគេអញ្ចឹងសាមីហ្នឹងគេដាក់ពណ៌ក្រហមឲ្យវាលេចធ្លោណាអញ្ចឹងមានន័យថាមួយផ្នែកជាសាមីពណ៌ក្រហមអញ្ចឹងថ្នាក់ដឹកនាំមកដល់អាពណ៌ក្រហមគឺជាអ្វីដែលគាត់ចាប់យកមុនគេហើយណាហើយសាមីទី5គឺពណ៌លឿងគឺបង្ហាញថាឯកសារនឹងជាឯកសារសម្ងាត់មានន័យថាជាកិច្ចការងារផ្ទៃក្នុងសម្ងាត់បើនៅក្នុងក្រុមហ៊ុនអាចថាជាទិន្នន័យឬជារបាយការណ៍ហិរញ្ញវត្ថុឬការងារណាដែលវាពាក់ព័ន្ធទៅនឹងប្រាក់ខែបាទអញ្ចឹងអានឹងការងារទាំងអស់ហ្នឹងគេហៅជាព័ត៌មានទាំងអស់ហ្នឹងគេហៅព័ត៌មានសម្ងាត់អញ្ចឹងគេដាក់នៅក្នុងសាមីពណ៌លឿងណាទី6គឺសាមីពណ៌លឿងទុំនេះគឺបង្ហាញអំពីព័ត៌មានឬក៏ឯកសារហ្នឹងគឺសម្ងាត់បំផុតបាទអញ្ចឹងត្រឡប់មកវិញនៅក្នុងកិច្ចការងាររដ្ឋបាលគេមានបែបបទភាគីត្រឹមត្រូវប៉ុន្តែដោយសារយើងមួយចំនួនធ្វើការនៅក្នុងវិស័យឯកជនយើងមិនសូវបានចាប់អារម្មណ៍តែបើនៅរដ្ឋគេនៅតែអនុវត្តហើយខ្ញុំគិតថាការអនុវត្តបែបនេះមែនទែនទៅវាមិនខាតអីចំពោះកដាស់ចំពោះការទិញសាមីទេមែនទែនទៅសាមីមិនថ្លៃទេតែអ្វីដែលសំខាន់គឺអ្នករដ្ឋបាលគួរតែយល់ដឹងពីនីតិវិធីនេះព្រោះការមាននីតិវិធីបែបនេះគឺបង្ហាញអំពីភាពថ្លៃថ្នូរនៅក្នុងក្រុមហ៊ុនរបស់យើងវាបង្ហាញអំពីសមត្ថភាពរបស់អ្នករដ្ឋបាលដែលយល់អំពីភាពផ្សេងគ្នាហើយការធ្វើបែបនេះបានគឺធ្វើឲ្យថ្នាក់ដឹកនាំឬក៏ប្រធានរបស់យើងអាចងាយស្រួលនៅក្នុងការសម្រេចឬក៏ក្នុងការកំណត់ថាតើកិច្ចការណាមួយដែលសំខាន់បំផុតកិច្ចការណាមួយដែលគួរតែផ្ដល់អាទិភាពទៅលើមុនគេណាអូខេអរគុណទាំងអស់គ្នាបើទាំងអស់គ្នាមានចម្ងល់អីពាក់ព័ន្ធនឹងចំណុចនេះទាំងអស់គ្នាអាច comment នៅខាងក្រោមបានហើយសម្រាប់គ្នាយើងដូចខ្ញុំបញ្ជាក់អញ្ចឹងបើមិនទាន់បាន subscribe ក្នុង channel នេះទាំងអស់គ្នាអាច subscribe បានអរគុណទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូលើកក្រោយទៀតអរគុណ